កិច្ចប្រជុំនៅក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបើកកិច្ចប្រជុំបូកសរុបលទ្ធផលការងារអនុវិស័យដំណាំឆ្នាំ2023និងលើកទឹកដៅការងារឆ្នាំ2024កិច្ចប្រជុំបានធ្វើឡើងនៅទីស្តីការក្រសួងកសិកម្មថ្ងៃទី15ខែមករាឆ្នាំ2024ក្រោមអធិបធិភាពអៃដាំតូចប៊ុនហួររដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ អេរ <Adult encore> ៉ាមបណ្ឌិតញ៉ឹងឆាយប្រធិភូរីរដ្ឋអភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មបានបញ្ជាក់ពីលទ្ធផលសម្រេចបានរបស់អគ្គនាយកដ្ឋានកសិកម្មតាមរយៈការអនុវត្តកម្មវិធីទី1គឺការបង្កើនផលិតភាពពិពិតកម្មដំណាំកសិកម្មនិងកសិឧស្សាហកម្មដែលមានកម្មវិធីចំនួន4គឺ ការអភិវឌ្ឍដំណាំស្រូវកម្មការអភិវឌ្ឍដំណាំឧស្សាហកម្មនិងការពង្រឹងសេវាកម្មគមត្រនិងសមត្ថភាពអង្គភាពអេដាំតូចប៊ុនហួររដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានគូបញ្ជាក់ថាជាគោលនយោបាយគឺត្រូវធានាឲ្យបាននូវសន្តិសុខស្បៀងនិងរក្សាបាននូវនិរន្តរភាពសេដ្ឋកិច្ចនិងបតិឋាន ឯកបានបញ្ជាក់បញ្ថែមថាគោលនយោបាយអន្តរភិបទីទី5និងទី6ពិតជាសំខាន់ខ្លាំងណាស់ក្នុងការលើកកម្ពស់វិស័យកសកម្មនិងស្ថិរភាពដំណាំតាមរយៈការបង្កើតស្ថាគមន៍កសកម្មទំនើបដែលមានសមត្ថភាពផលិតក្នុងទ្រង់ទ្រាយធំជាមូលដ្ឋានគ្រឹះក្នុងការចូលរួម phiep ជាដៃគូសម្រាប់អភិវឌ្ឍកសកម្មនិងការដាក់ពង្រាយមន្ត្រីផ្សព្វផ្សាយកសកម្មខុមដើម្បីដឹងពីដំណើរការនិងបញ្ហាប្រឈមរបស់កសិករហើយធ្វើការឆ្លើយតបឲបានទាន់ពេលវេលា នឹងមានប្រសិទ្ធភាពអាដាមរតលេខាធិការក៏បានណែនាំបើអកេនីកោឋានកសិកម្មត្រូវបន្តការងាយស្រួលជ្រៀវនិងអភិវឌ្ឍកសិកម្មការបង្កើតសហគមន៍កសិកម្មទំនើបព្រមទាំងជំរុញដំណាំយុទ្ធសាសមានស្រូវស្វាយន្ទីនិងបន្លែធ្វើយ៉ាងណាឲ្យមានភាពប្រសើរឡើងក្នុងខ្សែចរវៈតម្លៃនិងប្រសិទ្ធភាពសេដ្ឋកិច្ចពិតប្រាកដ ផ្សារទំនើបជីបម៉ង271មេហ្កាមอลប្រកាសដាក់រង្វាន់រົດយន្តទំនើបជូនអតិថិជនក្នុង promotion Mega Celebration ការប្រកាសនេះត្រូវបានធ្វើឡើងក្នុងកម្មវិធី Mega អស្ចារនិង Mega Anniversary នៅផ្សារទំនើបជីបម៉ង271 Mega Mall រាជធានីភ្នំពេញលោកជំទាវលីសុកឆេងក្នុងនាមគណៈគ្រប់គ្រងនៃផ្សារទំនើបជីបម៉ង271 Mega Mall បានឲ្យដឹងថា Promotion Mega 1 year anniversary គឺបតែបញ្ចប់ម្ចាស់រង្វាន់រថយន្ត Mitsubishi Xpander ដ៏ថ្មីត្រឡាងក៏បានរកឃើញតែមិនទាន់ចប់នោះទេផ្សារទំនើបជីបម៉ង271 Mega Mall បានរៀបចំ Promotion ថ្មី Mega Celebration ដែលនៅតែបដោតដាក់រង្វាន់រថយន្តជូនអតិថិជនជាលើកទី2និងមិនធ្លាប់មានផ្សារទំនើបណាមានពីមុនមក លោក김티우លីសុឆេងបានឲ្យដឹងថាពីមួយឆ្នាំតើមួយឆ្នាំផ្សារទំនើបបង្កើតឡើងដោយក្រុមហ៊ុនខ្មែរមួយនេះតែងតែនាំអ្វីថ្មីជូនអតិថិជនជានិច្ចមានដូចជា promotion ខ្នាតធំដែលមានតែមួយគត់នៅព្រះរាជាណាចក្រកម្ពុជាពីផ្សារទំនើបជីបម៉ុង271 Mega Mall ដែលរូមមានកម្មវិធី Mega អស្ចារ្យនិង Mega Anniversary ដែលបានចំណាយទឹកប្រាក់រហូតដល់ជាង2លានដុល្លារអាមេរិក កាទរូមដើម្បីទទួលបានឱកាសសំណាងឈ្នះរង្វាន់ធំពីកម្មវិធី Mega Celebration អតិថិជនទាំងអស់គ្រាន់តែធ្វើការចំណាយចាប់ពី15ដុល្លារឡើងទៅបូករួមបញ្ចូលវិក័យប័ត្រចូលគ្នានឹងមានឱកាសចូលរួមក្នុងការចាប់រង្វាន់ផ្សងសំណាងដើម្បីមានឱកាសឈ្នះរង្វាន់រົດយន្ត Mitsubishi All New Triton GLS 2024មួយគ្រឿងដល់ថ្មីស្រឡាង iPad បានបញ្ចូលតម្លៃនឹងរង្វាន់ផ្សេងផ្សេងទៀតជាច្រើន កម្មវិធីនឹងប្រព្រឹត្តឡើងចាប់ពីខែមករានេះតទៅរហូតដល់ថ្ងៃទី30ខែមីនាឆ្នាំ2024លោកជំទាវលីសុកឆេងសង្ឃឹមយ៉ាងមុតមមថាផ្សារទំនើបជីបម៉ង2មេហ្គាមอลនឹងនៅតែបន្តទទួលបានក្នុងការគ្រប់គ្រងជឿទុកចិត្តពីសំណាក់អន្តរជាតិនិងអន្តរជាតិនៅក្នុងប្រទេសកម្ពុជា ហើយសកម្មភាពនឹងនៅតែបន្តខិតខំនាំមុខយឺនៅប័ត្រពិសោធន៍នៃការទិញតំណែងការទទួលទានអាហារនិងការកសាន្តកម្រិតអន្តរជាតិដែលអាចប្រគួតប្រជែងបានមិនចាញ់បរទេសឡើយ ឯកសាមណៈបេក្ខជនចំនួន1659អង្គអ្នកមកពីតាមបណ្ដាវត្តនានាក្នុងខេត្តបន្ទាយមានជ័យបាននិមន្តនិងអញ្ជើញប្រឡងធម៌វិនិច្ឆ័យឋានៈត្រីទូឯកឆ្នាំសិក្សា2023-2024នៅខេត្តបន្ទាយមានជ័យជាមួយនឹងការប្រឡងនេះនៅថ្ងៃទី14ខែមករាឆ្នាំ2024លោកយឹមសំណាងអភិបាលរងខេត្តបន្ទាយមានជ័យតំណាងឯដមអ៊ុំរិត្រីអភិបាលខេត្តបន្ទាយមានជ័យបានអញ្ជើញពីនិត នឹងកាត់វិញ្ញាបនបត្រប្រឡងវិញ្ញាបនបត្រធម៌វិន័យថ្នាក់ត្រីទូឯកដំណាច់ឆ្នាំសិក្សា2023-2024នៅវិទ្យាល័យសិរីសោភ័ណលោកបៀវឋានប្រធានមន្ទីរធម្មការនិងសាសនាខេត្តបន្ទាយមានជ័យបានឲ្យដឹងថាដំណាច់ឆ្នាំសិក្សា2023-2024ជាឆ្នាំលើកទី31ដែលបានកំពុងរៀបចំការប្រឡងធម៌វិន័យថ្នាក់ត្រីទូឯកដែលមានបេក្ខសម្មនិកបច្ចុប្បន្នបានដាក់ពាក្យប្រឡងចំនួន1659អង្គអ្នក មកពីតាមមណ្ឌលវត្តនិន្នាក្នុងស្រុកក្រុងទាំង9ខេត្តបន្ទាយមានជ័យអភិបាលរងខេត្តបន្ទាយមានជ័យលោកយឹមសំណាងបានប្រកាសពោជូនដល់បុគ្គៈសាមណៈបិក្ខជនប្រឡងឲ្យទទួលបានជោគជ័យក្នុងការប្រឡងទទួលបានលទ្ធផលល្អលោកក៏បានបញ្ជាក់ថាការខិតខំបណ្ដុះបណ្ដាលព្រះសង្ឃជាការរួមចំណែកក្នុងការកសាងធនធានមនុស្សជាមួយនឹងរាជរដ្ឋាភិបាលដែលសម្ដេចមហាបពវធិបតីហ៊ុនម៉ាណែត បានដាក់ចេញនូវយុទ្ធសាស្ត្របញ្ញាកោនក្នុងនោះយុទ្ធសាស្ត្របញ្ញាកោនទី1ត្រង់មុំទី5បានកំណត់ថាការពង្រឹងភាពជាប្រជាពលរដ្ឋដែលមានអរិយធម៌ខ្ពស់ប្រកបដោយសិលធម៌សមត្ថភាពនិងបាយាប័នក្នុងន័យនេះរដ្ឋាភិបាលបានផ្តោតអត្ថភាពលើការពង្រឹងនិងការបងើកកិច្ចសហការការអប់រំអំពីសិលធម៌សជីវធម៌ដល់សិស្សនិស្សិតយុវជនទាំងក្នុងនិងក្រៅប្រព័ន្ធអប់រំ ពិសេសបន្តការលើកកម្ពស់ការយល់ដឹងនៃការជំរុញទូននីតិព្រះពុទ្ធសាសនាក្នុងការជួបរួមអប់រំសិលធម៌គុណធម៌សីជីវធម៌ដើម្បីរួមចំណែកលើកកម្ពស់សង្គមជាតិខ្មែរជាមួយនឹងការប្រឡងនេះឯកឧត្តមនាយឧត្តមសេនីយ៍កែកម្យ៉ានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាតំណាងរាស្រ្តខេត្តបន្ទាយមានជ័យនិងលោកជំទាវឯកឧត្តមអភិសិទ្ធិបណ្ឌិតសោសុខាអបនិយរដ្ឋមន្ត្រីរដ្ឋមន្ត្រីកសិកម្មផ្ទៃនិងលោកជំទាវកែស៊ុនសុភីរួមនឹងលោកកែស៊ុនសុភី នឹងលោកស្រីក៏បានជួយឧបត្ថម្ភចង្ហាន់ប្រគេនជូនបិក្ខសមនិព្វានបិក្ខជនទាំងអស់ព្រមទាំងឧបត្ថម្ភថេជ្ជៈ100កេសនិងទឹកសុទ្ធ250យោបផងដែរលោកស្រីទូតស្ថាបិជនព័ត៌មានជាតិចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានព័ត៌មានអន្តរជាតិគណៈនេះនាងខ្ញុំក្នុងក្រុមការងារសូមអគុណសូមជម្រាបលា